ពេញមួយសប្តាហ៍កម្ពុជាបន្តតតួលេអធិពលពីត្រនុងនៃសំពីតខ្ពស់និងខျល់មូសុងអេសានក្នុងកម្រិតមធ្យម ក្រសួងការទូតធានឹកដឹកនអន្តរជាតិបានអំពាវនាវដល់សាធារណជនឲ្យយកចិត្តទុកដាក់ថែរក្សាសុខភាពចំពោះស្ថានភាពអាកាសធាតុដែលនៅបន្តចោះត្រជាក់ចាប់ពីថ្ងៃទី21ដល់ថ្ងៃទី27ខែធ្នូឆ្នាំ2022ក្រសួងការទូតបានអះអាងថានៅក្នុងមួយសប្តាហ៍ខាងមុខនេះប្រទេសកម្ពុជាបន្តទទួលអធិពលពីត្រនុងនៃសំពីតខ្ពស់ចិននិងខ្យល់មូសុងឥសានក្នុងកម្រិតមធ្យមស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលមានសីតុណ្ហភាព បកបរមាពី18ទៅ20អង្សាសេនិងសេតានហភិបអតេបរមាពី29ទៅ31អង្សាសេដែលអកាសធិធចុះត្រជាក្នុងកម្រិតបង្គូរាជឯតំបន់គំងរៀបមានសេតានហភិបអបបរមាពី16ទៅ18អង្សាសេនិងសេតានហភិបអតេបរមាពី28ទៅ30អង្សាសេដែលអកាសធិធចុះត្រជាក្នុងកម្រិតបង្គូដែរតែចំពោះខេត្តមណ្ឌលគិរីរតនគិរីប្រវីហានិងខេត្តឧដុង្គមិញជ័យសេតានហភិបអបបរមា មានក្នុងរង្វង់17ទៅ18អង្សាសេដែលឡៃនៅតំបន់មាត់សមុទ្រមានសេតានហៈភ ীপ អបៈបរមាពី19ទៅ21អង្សាសេនិងសេតានហៈភ ীপ អតៈបរមាពី29ទៅ31អង្សាសេដែលកាស្តិធចុះត្រាចក្នុងកម្រិតមធ្យម